អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបើកផ្នែកធំធំទុំលេខការពិតមួយគឺលោកប្រៀបសវណ្ណសល់លុយ២សិល្បៈ30លានដុល្លារ មហាជនពិតជាស្គាល់តារាចម្រៀងមានប្រជាប្រិយភាពលោកប្រៀបសវណ្ណហើយយ៉ាងណាមិញចម្រៀងបួនបន់របស់លោកប្រៀបសវណ្ណដែលចេញនៅផលិតកម្មកាឡាក់ស៊ីនោះបញ្ជាក់ឲ្យឃើញថាប្រៀបសវណ្ណនៅតែជាកំពូលតារាចម្រៀងដែលគេមិនអាចដណ្ដើមតំណែងបានទោះបីជាតារារូបនេះមិនប្រើសម្ភារៈនិយមក៏ដោយមហាជនសង្កេតឃើញថាប្រើតែសម្លេងនិងកាយវិការម្នាក់ឯងបទចម្រៀងនៅតែមានអ្នកគាំទ្រខ្លាំង តារាចម្រៀងលោកប្រៀបសវណ្ណគឺជាកំពូលតារាចម្រៀងដែលមានសភាពស្ងប់ស្ងាត់សិលធម៌ខ្ពស់ពោពេញទៅដោយសមត្ថភាពនិងអតិចរិតគំរូល្អដល់ក្នុងសង្គមបើចង់ដណ្ដើមតំណែងប្រៀបសវណ្ណត្រូវមានដប់ចំណុចនេះសិន 1ត្រូវល្បីឲ្យបានរយៈពេលវែងជាងគាត់លើសពី30ឆ្នាំ 2គ្មានរឿងអាស្រូវនៅក្នុងពិភពសិល្បៈ 3សិលធម៌សុជីវធម៌ការទំនាក់ទំនងនៅក្នុងអាជីពសិល្បៈ 4តម្លៃនៃការចាញ់ច្រៀងនៅក្រៅប្រទេសតម្លៃថ្លៃហើយម្ចាស់កម្មវិធីហ៊ានជួលតាម$25,000 ទៅម្ដងនិងថ្លៃក្រុមការងារជិត20នាក់ការចាយវាយ $20,000 បន្ថែមទៀតបើមិនគ្រប់លក្ខខណ្ឌប្រៀបសវត្តមិនទទួល 5សម្រាប់ការកាន់ប្រេនគឺតម្លៃថ្លៃផុតលេង ហើយបើក្រុមហ៊ុនទាំងអស់នោះមិនគោរពតាមលក្ខន្តិកៈរបស់ប្រៀបសវណ្ណសិលធម៌សុជីវធម៌ភាពស្របច្បាប់ប្រៀបសវណ្ណមិនទទួលជាដាច់ខានទោះតម្លៃប៉ុន្មានក៏ដោយទី 6ប្រៀបសវណ្ណគឺជាកំពូលតារាចម្រៀងដែលស្រឡាញ់កិត្តិយសជាងលុយទី 7ភាពផ្អែមល្ហែមបើកចំហនៅក្នុង គ្រួសារការប្រៀនប្រដៅកូនប្រុសទាំង 3 មានសិលធម៌សុជីវធម៌ដើរតាមគន្លងផ្លូវដ៏ល្អជាគំរូដល់សង្គមជាតិទី 8ជាតារាចម្រៀងដែលមានទ្រព្យច្រើនជាងគេបានចំណូលពីសិល្បៈដែលមានទឹកប្រាក់សរុបមិនក្រុម $30,000ជាកំពូលតារាចម្រៀងដែលមិនអួតមិនសំញែងស្ងប់ស្ងាន់ មានរីសតនៅរតនគិរីប្រហែល 100 ហិកតាមានដីនៅជិតកប់ស្រូវ ជិត10ហិកតាមានផ្ទះនៅទួលគោកមានហាងនៅភ្នំពេញថ្មីជិត 3000 ការ៉េមានស្ទូឌីយោផ្ទាល់ខ្លួន 4 កន្លែងនិងមានដីចម្ការរាប់រយហិកតា 9អាយុជាង 40 ឆ្នាំហើយតែនៅសង្ហាហើយក្មេងៗនៅតែតាមប្រកួតប្រជែងនិងសមត្ថភាពគាត់ទី 10 ជាកំពូលតារាចម្រៀងដែលមានបទល្បីច្រើនជាងគេរហូតទៅដល់ ចាក់រាប់ទាំងអស់ជាង 3000 បុនការសម្រេចចិត្តរបស់ព្រាបស្វាត់ចូលក្នុងផលិតកម្មកាឡាក់ស៊ីនវត្រាមិនមែនជាការសម្រេចចិត្តបែបកូនក្មេងនោះទេព្រាបស្វាត់គឺជាមនុស្សដែលចាស់ទុំនិងមានការពិចារណាខ្ពស់បំផុតជាមនុស្សស្រឡាញ់កិត្តិយសបំផុត